ក្រសួងកសិកម្មនិងអង្គការដៃគូរួមគ្នាបន្តរៀបចំយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតក្នុងរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តបាត់ដំបងចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែតុលាភ្នំពេញអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វនិងអង្គការផ្ដល់សេវាបសុពេទ្យអន្តរជាតិប្រចាំកម្ពុជារួមជាមួយនឹងដៃគូក្នុងស្រុកជាច្រើនទៀតនៅថ្ងៃទី17ខែតុលាឆ្នាំ2025បាននឹងកំពុងរៀបចំយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតដល់សត្វសំណក់នៅក្នុងរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តបាត់ដំបងដែលធ្វើឡើងចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែតុលាឆ្នាំ2025លោកស្រីហេងបូរនីអគ្គនាយិការរងនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វបានមានប្រសាសន៍ថាជំងឺឆ្កែឆ្កួតជាបញ្ហាមួយគួរឲ្យព្រួយបារម្ភនិងជាអាទិភាពនៅក្នុងតំបន់ក៏ដូចជាក្នុងពិភពលោកដើម្បីធានាបាននូវការថែរក្សាសុខភាពមនុស្សសត្វក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចុះអប់រំណែនាំផ្សព្វផ្សាយដល់សាធារណជនដើម្បីបង្កើនការយល់ដឹងនិងផ្លាស់ប្តូរឥរិយាបថប្រកបដោយប្រសិទ្ធភាពដើម្បីឆ្លើយតបនឹងស្ថានភាពជាក់ស្ដែងនិងតម្រូវការពិតប្រាកដក្នុងការលុបបំបាត់ជំងឺឆ្កែឆ្កួតនៅកម្ពុជាស្របតាមគោលដៅសកលលុបបំបាត់ជំងឺនេះនៅឆ្នាំ2030យុទ្ធនាការចាក់ថ្នាំការពារជំងឺឆ្កែឆ្កួតនេះគឺជាគម្រោងដ៏ធំបំផុតនៅអាស៊ីអាគ្នេយ៍គម្រោងនេះនឹងដាក់មូលដ្ឋានគ្រឹះសម្រាប់យុទ្ធនាការចាក់ថ្នាំការពារជំងឺឆ្កែឆ្កួតថ្នាក់ជាតិបន្ទាប់ពីផែនការយុទ្ធសាស្ត្រជាតិសម្រាប់ប្រយុទ្ធនិងលុបបំបាត់ជំងឺឆ្កែឆ្កួតនៅកម្ពុជាត្រូវបានអនុម័តដោយសារខេត្តទាំង3នេះមានរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តបាត់ដំបងគឺជាជំហានដ៏ធំដំបូងសម្រាប់ការគ្រប់គ្រងជំងឺឆ្កែឆ្កួតនៅប្រទេសកម្ពុជាការចាក់វ៉ាក់សាំងបង្ការជំងឺឆ្កែឆ្កួតនេះគឺត្រូវបានផ្ដល់ជូនដល់សត្វសំណក់ទាំងអស់ដោយឥតគិតថ្លៃក្នុងគោលបំណងដើម្បីបញ្ឈប់ការរីករាលដាលនៃមេរោគនិងការពារដល់សហគមន៍ដែលជាតំបន់គោលដៅទាំងនេះលោកថុលថានីអ្នកគ្រប់គ្រងកម្មវិធីប្រយុទ្ធនឹងជំងឺឆ្កែឆ្កួតបានឲ្យដឹងថាប្រទេសកម្ពុជាបានធ្វើយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺឆ្កែឆ្កួតនៅក្នុងខេត្តចំនួន3បានយ៉ាងជោគជ័យកាលពីឆ្នាំ2024ដោយបានចាក់វ៉ាក់សាំងដល់សត្វឆ្កែរហូតដល់229,488 ក្បាលដែលជាចំនួនមិនគួរឲ្យជឿក្នុងរយៈពេល15ថ្ងៃប៉ុណ្ណោះគម្រោងនេះត្រូវបានបន្តទៀតនៅឆ្នាំ2025នេះដោយត្រូវបានរំពឹងទុកថាវានឹងរក្សានៅសន្ទុះនៃការគ្រប់គ្រងជំងឺឆ្កែឆ្កួតនៅកម្ពុជាបានយ៉ាងល្អប្រសើរ។